Borei, Angkor. Tini, which you some legs have come Borei, Angkor. សួស្តីលោកអ្នកនាងមេអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរែងកោជាទីគោរពរាប់អានខ្ញុំបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃពុធទី14ខែមិថុនាគ្រិស្តសករាជ2019ត្រូវនៅថ្ងៃ5រោចខែជេសឆ្នាំរកានៅភាសាពុទ្ធសករាជ2566ក្រុមវិទ្យាផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនានានៅសហគមន៍បរែងកោ សេចក្តីជូនដំណឹងផ្សេងៗនឹងនាទីចម្រៀងហើយនឹងបទកម្មវិធីផ្សាយដោយការអានប្រត្រៃបៃតងរួចហើយលំដាប់តទៅទីនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន រដ្ឋាភិបាលកម្ពុជាលុបចោលលិខិតលេខ151ស្ដីពីបុគ្គលលោកសំរងទីកើចបោកបិទផ្លូវតវ៉ាចំពោះការរំសិលឹកឆ្នោតនៅខុំដងដែលបកកណ្ដាលអំណាចឈ្នះពីសំឡេងលោកហ៊ុនសែនចោទសួរតរដ្ឋមន្ត្រីក្រសួងព័ត៌មានក្រោយពីតែងតាំងលោកខឹមវុធីមេបកប្រឆាំងថាការចាប់សមាជិករបស់ខ្លួនជាអន្តរនៃគណៈបកកណ្ដាលអំណាច និស្សិតអាមេរិកម្នាក់ដែលត្រូវបានកូរ៉េខាងជើងឃុំខ្លួនកាលពីឆ្នាំមុនត្រូវបានដោះលែងវិញហើយមេតបហ្វីលីពីនម្នាក់ថាពួកបះបោកាន់កាប់ទីក្រុងម៉ារាវីត្រឹមតែ 20% ប៉ុណ្ណោះលោកតារ៉ាំនឹងស្វាគមន៍ដំណើរទស្សនកិច្ចលើកដំបូងរបស់ប្រធានាធិបតីកូរ៉េខាងត្បូងថ្មី នាងខ្ញុំសូមជូនព័ត៌មានពិសា រដ្ឋាភិបាលកម្ពុជាលោកចៅលិខិតលេខ151ស្ដីពីបុគ្គលលោកសំរងទីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានបញ្ជាឲ្យគណៈរដ្ឋមន្ត្រីលោកចៅលិខិតស្ដីពីបុគ្គលលោកសំរងទីចុះកាលពីថ្ងៃទី12ខែតុលាឆ្នាំ2006នេះបើយោងតាមលិខិតដែលបានផ្សព្វផ្សាយនៅថ្ងៃទី14ខែមិថុនានេះ យោងតាមលិខិតមួយច្បាប់ចេញដោយលោកតក្រេតសម្រេចរដ្ឋមន្ត្រីស្ដីទីគណៈរដ្ឋមន្ត្រីបានផ្ញើទៅកាន់លោកណេតសាវឿនអគ្គស្នងការរងនគរបាលជាតិឲ្យដឹកថាតាមបញ្ជារបស់ក្រសួងពលរដ្ឋលោកហ៊ុនសែននៅថ្ងៃទី14ខែមិថុនាឆ្នាំ2006បានលោកចៅលិខិតលេខ156រើបកកចុះកាលពីថ្ងៃទី12ខែតុលាឆ្នាំ2006 របស់ទីស្តីការគណៈរដ្ឋមន្ត្រីស្តីពីបុគ្គលសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងលិខិតចុះការពីថ្ងៃទី12ខែតុលាឆ្នាំ2006ជាលិខិតដែលរៀបរៀងការវិលត្រឡប់របស់លោកសំរងស៊ីលិខិតនេះសបញ្ជាក់ថាលោកសំរងស៊ីអាចវិលចូលស្រុកវិញបានប៉ុន្តែចម្ងល់សួរថាតើលោកហ៊ុនសែនលើកលែងទោសឲ្យលោកសំរងស៊ីដែរឬក៏អត់គណៈនៃលោកហ៊ុនសែនធ្លាប់អះអាងថា បើលោកលើកលែងទោសឲ្យលោកសំរងស៊ីលោកនឹងកាត់កដៃចោលលោកសំរងស៊ីមិនទាន់ឆ្លើយតបថាមកឬមិនក៏អត់ទេ
ប៉ុន្តែបើយោងតាមការលើកឡើងរបស់លោកសនស៊ីប្រាប់វិទ្យុអាស៊ីសេរីកាលពីជប់មិញបានបញ្ជាក់ថាលោកអាចវិលចូលស្រុកវិញបានលុះត្រាណាតែមានសម្ពាធពីអន្តរជាតិ លោក ហ៊ុន សែន ចោត សួររដ្ឋមន្ត្រី ក្រសួង ព័ត៌មាន ក្រោយ ពី តែងតាំង លោក ខឹម វុធី លោក ហ៊ុន សែន រដ្ឋមន្ត្រី កម្ពុជា បាន ដាក់ សំណួរ ជា ច្រើន ទៅ កាន់ រដ្ឋមន្ត្រី ក្រសួង ព័ត៌មាន ក្រោយ ពី តែងតាំង លោក ខឹម វុធី ជំនួស លោក កឹម គុណវត្ត ដែល ជា មន្ត្រី ជាន់ នាយកវត្ត នៅ ក្នុង Facebook របស់ លោក ហ៊ុន សែន កាលពី យប់ ថ្ងៃ ទី 13 ខែ មិថុនា ឆ្នាំ 2017 លោក មិន បាន បញ្ជាក់ ចំ ឈ្មោះ សម្ដៅ ទៅ កាន់ មន្ត្រី ក្រោម អាវត្ត របស់ លោក រូប ណា ទេ ប៉ុន្តែគេដឹងថាសារនេះសម្ដេចតេការដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបន្ទាប់ពីលោកខមមិនក្នុង Facebook មួយថាលោកមិនបានដឹងអំពីការតែងតាំងលោកខមវុធីជំនួសលោកកឹមគុណវត្តទេការបដិសេធមិនបានដឹងនេះស្របពេលដែលលោកខៀវកញ្ញរិទ្ធកំពុងកំសាន្តនៅក្នុងប្រទេសសិង្ហបុរីជាមួយនឹងប្រពន្ធក្រោយការបោះឆ្នោតឃុំសង្កាត់ ជាមួយគ្នានោះដែរFacebookរបស់លោកខៀវកញ្ញរិទ្ធបានបញ្ជាក់ថារូបលោកបានមកដល់ប្រទេសកម្ពុជាវិញហើយកាលពីយប់ថ្ងៃទី13ខែមិថុនាហើយក៏ជាថ្ងៃដែលលោកហ៊ុនសែនបានចោទជាសំណួរទៅការរដ្ឋមន្ត្រីក្រសួងព័ត៌មានជាច្រើនជុំវិញការតែងតាំងលោកខឹមវុធីជំនួសលោកកឹមគុណវត្តតាមFacebookលោកហ៊ុនសែនបានដាក់ជាសំណួរថាតើនាយករដ្ឋមន្ត្រីមានសិទ្ធិបដិសេធសំណើរបស់រដ្ឋមន្ត្រីក្នុងការសុំតែងតាំងមន្ត្រីឬទេ នាយករដ្ឋមន្ត្រីមានសិទ្ធិជ្រើសរើសមន្ត្រីមកជំនួសមន្ត្រីដែលខ្លួនមិនឯកភាពឬទេ តើនាយករដ្ឋមន្ត្រីមានការចាំបាច់អង្គុយរង់ចាំពិគ្រោះយោបល់ជាមួយរដ្ឋមន្ត្រីក្រសួងដែលហៅទូរស័ព្ទ 5 ដងមិនចូលទេ នឹងនាយករដ្ឋមន្ត្រីពីក្រសួងយោបល់ជាមួយរដ្ឋមន្ត្រីក្រសួងសាធារណការមុខងារដែលជាអ្នកធ្វើសំណើតាមការស្នើសុំរបស់ក្រសួងព័ត៌មានសូមតែងតាំងលោកហ្វៃអតិថិជនបន្ទាប់ពីលោកកឹមគុណវត្តដែលត្រូវចូលនិវត្តន៍គ្រប់គ្រងនេះទេសូមលិខិតក្រសួងមុខងារសាធារណការនិងចំណាននាយករដ្ឋមន្ត្រី លោកហ៊ុនសែនបន្តថាតើមានមើលប្រតិកម្មក្រិតដែលចែងថាត្រង់បានយល់សេចក្តីក្រាបបង្គំថ្វាយឲ្យលោកហ៊ុនសែនរដ្ឋមន្ត្រីកម្ពុជាឬទេបានជាម្នាក់និយាយថាការតែងតាំងនេះចេញពីណាម្នាក់ទៀតនិយាយថាបើវាមិនចេញពីរដ្ឋមន្ត្រីរូបនេះក៏គួរតែចេញពីនាយករដ្ឋមន្ត្រីដែរ លោកបានឲ្យសាធារណជនមើលខេមបូឌៀដេលីដែលបានជួបផ្សាយការពីថ្ងៃទី 13 ខែមិថុនាឆ្នាំ 2017 បើពុំមានសំណើពីនាយករដ្ឋមន្ត្រីព្រះមហាក្សត្រកម្ពុជាមិនឡាយព្រះហស្តលេខាទេសូមចងចាំកុំល្ងង់ពេកលោកបញ្ជាក់ថាពន្យល់ប៉ុណ្ណឹងគ្រប់គ្រាន់ហើយឬនៅ យ៉ាងណាក៏ដោយរដ្ឋមន្ត្រីក្រសួងព័ត៌មានមិនទាន់ឆ្លើយតបយ៉ាងណាទៅកាន់លោកហ៊ុនសែនវិញនៅឡើយទេ ព្រះមហាក្សត្រកម្ពុជាបានតែងតាំងលោកខឹមវុធីជាអគ្គនាយកនៃអគ្គនាយកដ្ឋានទូតជាតិកម្ពុជាជំនួសលោកកឹមគុណវត្តយោងតាមលិខិតក្រឹត្យដែលចុះកាលពីថ្ងៃទី 10 មិថុនាដែលផ្សាយកាលពីថ្ងៃទី12មិថុនាលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាត្រូវបានទទួលបន្ទុកអនុវត្តការងារនេះចាប់ពីថ្ងៃឡាយប្រហោះលេខាតទៅ កិច្ចប្រជុំបោះបិទផ្លូវតវ៉ាចំពោះការរបស់សិលឹកឆ្នោតនៅខុំដងដោយបកកណ្ដាលឈ្នះពីសំឡេងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃអង្គារមួយសម្ញបានប្រកាសបិទផ្លូវតវ៉ាករណីរបស់សិលឹកឆ្នោតនៅខុំដងខេត្តស្វាយរៀងដោយគណៈបកកណ្ដាលឈ្នះគណៈបកប្រឆាំងពីសំឡេងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានរបស់សិលឹកឆ្នោតឡើងវិញចំនួន 23 ការិយាល័យនៅក្នុងខុំដងស្រុករមៀហែកបន្តពីគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំង បានដាក់ពាក្យបណ្ដឹងដល់មិនសុខចិត្តចំពោះការរបស់សិលឹកឆ្នោតនៅថ្នាក់ខេត្តអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាលើកឡើងថាការរបស់សិលឹកឆ្នោតកាលពីថ្ងៃមិនសមិញមានចំនួន 66 សិលឹកដែលគណៈបកទាំងពីរមិនសុខចិត្តចំពោះការសម្រេចរបស់ក្រុមបច្ចេកទេសហើយបកទាំងពីរបានដាក់ពាក្យបណ្ដឹងមកកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីឲ្យពិនិត្យឡើងវិញ លោកបន្តថានៅថ្ងៃនេះបានដោះស្រាយរួចរាល់អស់ហើយរបស់គណៈបកទាំងពីរសម្រាប់លទ្ធផលចុងក្រោយគណៈបកកណ្ដាលណាទទួលបាន 2611 សំឡេងគណៈបកប្រឆាំងទទួលបាន 2609 សំឡេងដែលគណៈបកកណ្ដាលឈ្នះការបោះឆ្នោតគណៈបកប្រឆាំង 2 សំឡេង នាយកប្រតិបត្តិនៃអង្គការឃ្លាំមើលការបោះឆ្នោតមួយហៅកថានិច្ចវិជ្ជលោកសោមសុគន្ធាមីមានប្រសាសន៍ថា
ការបោះឆ្នោតអាណត្តិ4គណៈបកទាំង2បានដាក់ពាក្យបណ្ដឹងឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរອບសិលឹកឆ្នោតឡើងវិញដោយសារសិលឹកឆ្នោតរបស់គណៈបកទាំង2ប្រហាក់ប្រហែលគ្នា បើតាមលទ្ធផលបាឋមក្នុងឃុំដងកាលពីដំបូងឡើយគណៈបកប្រជាធិបតេយ្យបានសម្លេងគ្រប់គ្រងចំនួន2596សម្លេងនាំមុខគណៈបកកណ្ដាលអំណាចចំនួន3សម្លេងប៉ុន្តែគណៈបកកណ្ដាលអំណាចមិនសុខចិត្តក៏ប្តឹងតវ៉ាហើយក៏បង្ហាញថាខ្លួនឈ្នះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឃុំដងនាំមុខគណៈបកប្រជាឆាង2សម្លេង ប្រធានគណៈបកប្រជាឆាងលោកកឹមសុខាថ្លែងថាការចាប់សមាជិករបស់ខ្លួនជាអន្តរៈនៃគណៈបកកាន់អំណាចលោកថាជាអន្តរៈរបស់អាញាធរគណៈបកកាន់អំណាច សមាជិកគណៈបកប្រជាឆាងមួយរូបនៅភូមិស្វាឃុំវត្តតាមឹងលោកទុយច័ន្ទអាយុ73ឆ្នាំត្រូវបានអាជ្ញាធរចាប់ខ្លួនដោយចោទថាបានចុះហត្ថលេខាលើលិខិតក្លែងក្លាយជំនួសមេភូមិលវីដោយទទួលស្គាល់ភាពក្រីក្ររបស់ពលរដ្ឋដែលមានជំងឺ នៅពេលជួបជាមួយអ្នកគាំទ្រនៅក្នុងខែស្វាយរៀងកាលពីថ្ងៃម្សិលមិញលោកកឹមសុខាបានហៅការចាប់ខ្លួនសមាជិករបស់ខ្លួននោះថាគឺជាអន្តរបញ្ញាធរគណៈបកកណ្ដាលអំណាចបានចែងសម្លេងឆ្នោតនៅឃុំតាមមុំនោះលោកកឹមសុខាអំពាវនាវដល់បេក្ខជនជាប់ឆ្នោតរបស់ឃុំសង្កាត់ត្រូវមានការប្រុងប្រយ័ត្នដោយថាមិនត្រូវធ្វើការងារអ្វីទាំងអស់បើមិនទាន់បានប្រកាសជាផ្លូវការចូលកាន់អំណាច បេក្ខជនជាប់ឆ្នោតនឹងជាអតីតជំទប់ទី2នៃគណៈបកសង្រ្គាំងស៊ីនៅឃុំតាមមុំស្រុកសង្កែលោកនូរិនលើកឡើងថាសកម្មជនដែលត្រូវបានចាប់ខ្លួនឈ្មោះទុយច័ន្ទមានវ័យ70ឆ្នាំលោកបន្តថាការចាប់ខ្លួននេះជារឿងនយោបាយរិះសាលោកទុយច័ន្ទគឺជាមនុស្សជួយពលរដ្ឋនៅក្នុងភូមិ សំងៀមមជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញ មេតបហ្វីលីពីនម្នាក់ថាពួកបះបោកាន់កាប់ទីក្រុងម៉ារាវីត្រឹមតែ 20% ប៉ុណ្ណោះមេតបកំពូលមួយរូបរបស់ហ្វីលីពីនបាននិយាយថាពួកបះបោកអ៊ីស្លាមកំពុងកាន់កាប់ទីក្រុងម៉ារាវីប្រហែលជា 20% ដែលនេះគឺជាការច្រានចោលទៅនឹងការអះអាងពីក្រុមរដ្ឋអ៊ីស្លាមថាជនសកម្មបញ្ជនរបស់ខ្លួនកំពុងគ្របដណ្ដប់ 2/3 នៃទីក្រុងម៉ារាវីនេះក្រោយពីការប៉ះទង្គិចគ្នាអស់រយៈពេល 3 សប្តាហ៍មក នេះបញ្ជាក់តាមសារព័ត៌មានរ៉ៃទ័រសារព័ត៌មានរ៉ៃទ័របានលើកឡើងថាកាលពីសប្តាហ៍មុនអ្នកនាំពាក្យយោធាហ្វីលីពីនបាននិយាយថាពួកបះបោកដែលព្យាយាមកាន់កាប់ទីក្រុងម៉ារាវីកាលពីថ្ងៃទី 23 ខែឧសភានោះត្រូវបានរដ្ឋាភិបាលបដិសេធនៅបន្តកាន់កាប់ទីក្រុងនេះមិនដល់ 10% ផងទីភ្នាក់ងារសារព័ត៌មានរដ្ឋអ៊ីស្លាមអាមិកបានប្រកាសថា ទីហ៊ានហ្វីលីពីនបានបរាជ័យទាំងស្រុងអំឡុងពេលព្យាយាមដណ្ដើមយកទីក្រុងនេះមកវិញហើយទីហ៊ានជាច្រើនបានរត់ចោលជួរអំឡុងពេលវាបហាគ្នាអ្នកនាំពាក្យយោធាហ្វីលីពីនបានចាត់ទុកព័ត៌មានរបស់អាមេកថាជាការឃោសនាមិនពិតប្រាកដពលរដ្ឋស្ទើរតែទាំងអស់ក្នុងចំណោមពលរដ្ឋពីសារអ្នកនៅក្នុងទីក្រុងម៉ារាវីបានភៀសខ្លួនចេញពីទីក្រុងបន្ទាប់ពីក្រុមបះបោបើកការវាយប្រហារលើទីក្រុងនេះប៉ុន្តែយោធាហ្វីលីពីនជឿជាក់ថាក្រ
ដែលត្រូវបានកូដេខាងជើងខំខ្លួនកាលពីឆ្នាំមុនត្រូវបានដោះលែងវិញហើយរដ្ឋមន្ត្រីការបរទេសអាមេរិកលោករីធើរីសុនបានដឹងថាពិសិដ្ឋអាមេរិកម្នាក់ឈ្មោះថាអូតូដែលត្រូវបានកូដេខាងជើងកាត់ទោសឲ្យជាប់ពន្ធនាគារ 15 ឆ្នាំពីប៉ុណ្ណប្រាំពីលោករីធើរីសុនបានថ្លែងថាលោកអូតូកំពុងតាមផ្លូវធ្វើដំណើរទៅកាន់សារ៉ាអាមេរិកដើម្បីជួបជុំជាមួយគ្រូសារបស់លោកលោករីសុនបានបញ្ជាក់ក្នុងប្រកាសព័ត៌មានថាក្រសួងការបរទេសអាមេរិកបានធានាឲ្យមានការដោះលែងទៅតាមការបង្គាប់បញ្ជារបស់លោកត្រាំជាមួយគ្នានោះដែររដ្ឋាភិបាលបរទេសអាមេរិកបានបន្ថែមថាក្រសួងការបរទេសអាមេរិកកំពុងជជែកជាមួយគ្រូសារបស់លោកត្រាំជាមួយគ្នានោះដែររដ្ឋាភិបាលបរទេសអាមេរិកបានបន
សូមជម្រាបផងអ្នកថាលោកអតតូវ័យ 22ឆ្នាំគឺជានិស្សិតមកពីសាកលវិទ្យាល័យវិជំនាញរបស់អាមេរិកហើយរូបលោកត្រូវបានចាប់ខ្លួននៅកាត់ទោសដល់ពន្ធនាគារនៅកូរ៉េខាងជើងកាលពីខែមីនាឆ្នាំ2006កន្លងទៅក្រុមបទចោទថាប្រព្រឹត្តបទឧក្រិដ្ឋកម្មប្រឆាំងរដ្ឋអំណាច លោកដ្រាំនឹងស្វាគមន៍ដំណើរទស្សនកិច្ចលើកដំបូងរបស់ប្រធានាធិបតីកូរ៉េខាងត្បូងថ្មីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនឹងជួបជាមួយប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងលោកមូនជេអ៊ីនដើម្បីពិភាក្សាទល់មុខគ្នានៅដំបូងលើបញ្ហាសំខាន់ជាច្រើននៅក្នុងដំណើរទស្សនកិច្ចរយៈពេល 2 ថ្ងៃរបស់លោកមូនចាប់ពីថ្ងៃទី 25ដល់ថ្ងៃទី 30ខែមិថុនាខាងមុខនេះនៅឯវិមានក្នុងរដ្ឋធានីវ៉ាស៊ីនតោន អានេះបើយោងតាមសារព័ត៌មានឆានែលញូអេស៊ីយ៉ាយោងតាមការប្រកាសព័ត៌មានរដាលបន្តថាមេដឹកនាំទាំងពីរក៏នៅពិភាក្សាលម្អិតទៅលើបញ្ហានានាពាក់ព័ន្ធទៅនឹងប្រទេសកូរ៉េខាងជើងផងដែររួមមានការឆ្លើយតបទៅនឹងការគម្រាមកំហែងរបស់កូរ៉េខាងជើង ទិវាប្រឆាំងពលកម្មកូម៉ាអង្គការសហប្រជាជាតិបានជំរុញឲ្យពិភពលោកការពារកូម៉ាក្នុងពេលមានជម្លោះនៅក្រមអន្តរាយ យោងតាមសារព័ត៌មានចិនស៊ីនហួរបានដឹងថាអង្គការពលកម្មអន្តរជាតិហៅកថាអៃឡូរបស់អង្គការសហប្រជាជាតិបានប្រមានចំពោះផលប៉ះពាល់របស់កូម៉ានៅតំបន់មានជម្លោះនិងក្រុមអន្តរជាតិនានាក្នុងចំណោមជនដែលងាយរងគ្រោះបំផុតទិវាពលកម្មកូម៉ាបានធ្វើឡើងគឺនៅថ្ងៃទី 12 ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាបាទលោកនាងជាសមាជិកសមាជិកានៃសហគមន៍បរិកូជាទីមេត្រីតទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ប្រចាំថ្ងៃពុធគឺរាយការណ៍ពីថ្ងៃអង្គារម្សិលមិញបាទកាលពីម្សិលមិញនេះដូចខ្ញុំបាទបានជម្រាបហើយគឺ នៅតែពីអ្នកលោកជីម៉ៅនឹងខ្ញុំបាទអោកសឿមជាអ្នកចាត់ចែងការមកតែចាត់ចែងការនេះគឺត្រូវបើកតើខ្លួនឯងផងត្រូវជួយដល់រឿងសំរាមរិះគល់ឈើខណិតឈើដែលបាក់បែកជួរឲ្យនឹងផងពីព្រោះដីថ្មីការរៀបជួរម្សិលមួយថ្ងៃនោះគឺជួរដីថ្មីបាទ ដែលហេតុថ្មីបានជាមានរឹកឈើច្រើនហើយលោកជីម៉ៅក៏ប្រមូលដុតបាននៅថ្ងៃនេះតើក៏វាខូចទៅទៀតវាខូចស្គ្រឿងបញ្ឆេះរបស់វានោះថាស្តាតទ័របាទហើយនៅរុស្ស៊ីម្សិលមិញនេះខ្ញុំបាទក៏បានដោះយកទៅឲ្យគីមើលគេថាចាំថ្ងៃនេះមកដល់ពី ទូរស័ព្ទថាគេតើនឹងបានលទ្ធផលយ៉ាងណាយ៉ាងណាម្ល៉េះការជួរនៃដើម្បីសម្រាប់ផ្ទីនោះក៏វាក៏ខានពេញមួយថ្ងៃទៅប៉ុន្តែទោះជាយ៉ាងនោះក៏ដោយក៏មានអត្រាទៅរយៈមួយធំពន្ធផ្ទះពីរជាន់បាទគេដឹកជីមួយបាយឲ្យមួយបាយមិនបាយឲ្យទេបាទយកលុយបាទរុស្ស៊ីគេទិញដែរមិនមែនធ្វើការទេហើយគ្រឿងចាក់របស់គេក៏ គេត្រូវជួលបាទជើងជួលគេបាទជីពីព្រោះយើងគ្មានច្បាប់ទិញជីនោះបាទទិញជីហៅថាអត្រូសែនបើណៃត្រូសែនយើងទិញបានប៉ុន្តែអត្រូសែនគឺវាសម្រាប់ទីសម្រាប់អីទៀតបាទបើណៃត្រូសែនសម្រាប់តែមានជីជីអត្រូសែនវាជួយទាំងអស់បាទជួយដីឲ្យបានផុសឡើងវិញបាទតែបានគេថាធ្វើទុនយៈ កំពុបទេពីជាន់នោះមកបានតែក្នុងដីមកប្រាំបីកើគេប្រើតែប្រាំតែដល់មនុស្សទេអស់លឿនបើកលឿនវូវូចុះវូឡើងវូចុះវូឡើងដល់ប្រាំនាទីក៏គេត្រឡប់ទៅវិញហើយក្រដាមួយឲ្យយើងសញ្ញាគេនឹងទៅគេលុយឯកាយាល័យរបស់គេតាមក្រោយគឺគេដាក់សាច់ហើយអស់ប៉ុណ្ណេះលីតប៉ុណ្ណេះដឺក្រេប៉ុណ្ណេះ จำนวนภายในพนักงานเรียกค่าใช้จ่ายให้เทเวทำลายตามกรอยบาทคือการยาลายเคเนอทำลายเนื้อเพลงบาทเนี่ยบาทเพลงบาทเนี่ยบาทกันบาทเทมันดังไอ้เรื่องบาทคือรถการตามกระดาษสนามต่างอ่ะบาทนี้ก็จะการเงียบบ่อยยิ่งย่อมการปิดให้ปุ่นมาสามัญอยู่บาทสมเตียนเจี๊ยบยิ่งบาทผมเรียนเอาไว้หนึ่ง
ហើយតើមើលទៀតបាទបាទហើយក៏សូមជូនដំណឹងទៅសមាជិកសមាជិកាគណៈកម្មការប្រតិបត្តិផងគឺថាសូមជួយមកទៅកាផងជួយមើលជួយថាជួយរិះគន់ពិចារណាកុំនៅស្ងៀមស្ងៀមមកចូលជម្រាបសេចក្តីខ្លីតែប៉ុណ្ណេះខ្ញុំបាទរកស៊ីមរីកាពីបរិអង្គទីក្រុងរ៉ូឡែនរដ្ឋនតខ្លៃណាសហរដ្ឋអាមេរិក បាទលោកនាងមានអ្នកស្ដាប់វិទ្យុសម្លេងសហគមន៍បរិញ្ញោជាទីគោរពរាប់អានការផ្សាយរបស់យើងខ្ញុំថ្ងៃនេះសន្មត់ថាចប់តាមតែប៉ុណ្ណេះក្នុងនាមក្រុមអ្នកផ្សាយខ្ញុំបាទរោកសឿមសូមប្រសិទ្ធពរជ័យសិរីមង្គលរបស់សុខគ្រប់ប្រការអាយុវណ្ណៈសុខៈបលៈសូមមានប្រដេចគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសព្វកាលសព្វវេលាតរៀងទៅកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណសូមអរព្រគុណសូមថ្វាយបង្គំលាសូមគោរពលា